ខ្ញុំអត់ចេះដេកក្រេះពីអ្នកទេសុំតែដេកលើចុងឈើក៏បានដែរវាមិនដែលទេដេកលើចុងឈើស្អីកើតខ្ញុំរៀបចំផ្ទះកន្លែងដេកលើដើមឈើរួចហើយកុំចេះតែមិនជាខ្ញុំទៅសិនហើយអត់ឲ្យចាញ់ពីបន្ទប់ទេកុំសង្ឃឹមថាបានចាញ់ទៅឲ្យសោះចាំមិនក៏មកលេងបិទភ្លើងអញ្ចឹងណែខ្ញុំអត់ចេះដេកពីអ្នកទេណាថយស្រែកនោះស្រែកហើយឈប់គិតច្រានឈប់តវ៉ាបិទភ្នែកដេកបិទភ្លើងងងឹតស្លុបអញ្ចឹងទៅក៏ដេកលក់ហើយចេះតែទ្រាំទេអូខេពេលថ្ងៃត្រង់ខណៈដែលនៅមុខផ្ទះនារីម្នាក់កំពុងតែលាងម៉ូតូម៉ូតូឯងម៉ូតូខ្ញុំលាងសម្អាតឯងណាស់ដែរប៉ុន្តែហេតុអីក៏ឯងមិនព្រមថែខ្លួនផងប្រឡាក់សឹងតែរាល់ថ្ងៃទៅហើយបើខ្ញុំមិនជិះឯងទេឯងនេះក៏មិនចេះថែខ្លួនដែរមើលទៅនៅឲ្យដីហុយមកប្រឡាក់ទៅដែរខណៈនោះក៏មានឡានមកឈប់ង៉ាក់នៅណាគេខ្ញុំមករមីងគាត់នៅផ្ទះឬក៏អត់មីងម៉ាក់អូនឯងនោះណាមានការអីដែរចុះអាចឲ្យខ្ញុំនេះបានដឹងខ្លះបានអត់បងយកធៀបមកអញ្ជើញគាត់ទៅឡើងផ្ទះថ្មីហ្នឹងណាអត់មានការអីដែលសំខាន់នោះទេគាត់នៅផ្ទះឬក៏អត់ហ្នឹងគាត់នៅខាងក្នុងចុះទៅរកបានហើយលើកដៃសំពះជំរាបសួរគាត់ផងមុននេះមិនបានសំពះជំរាបសួរខ្ញុំទេអត់សិលធម៌មកផ្ទះគេហើយមិនសំពះជំរាបសួរម្ចាស់ផ្ទះសោះអូនឯងដូចជាអាយុប្អូនបងទេរឿងអីដែលត្រូវឲ្យបងជំរាបសួរអូនឯងមុននោះគួរតែអូនឯងប្រណមសំពះបងមុនទើបត្រូវឃើញភ្ញៀវអញ្ជើញចូលមកហើយកន្តើយណាស់កំមុំខ្ញុំជាម្ចាស់ផ្ទះខ្ញុំមានសិទ្ធិលើកដៃសំពះតាមក្រោយតែមិនមែនអាងតែខ្លួនឯងជាម្ចាស់ផ្ទះនោះទេព្រោះយើងនេះអាយុតិចជាងគេគួរតែគោរពមនុស្សចាស់មុនចូលទៅក្នុងបានហើយកុំនៅរាយរាប់ជាមួយខ្ញុំទៀតម៉ាក់ខ្ញុំមកក៏នៅខាងក្នុងឯណោះសុំអញ្ជើញចូលទៅរកតែបើអញ្ចឹងបងទៅសិនហើយលាងម៉ូតូឲ្យស្អាតផងកុំចេះតែអាលនោះម៉ូតូវាអត់ចេះឈឺអីទេថាចាំដារ៉ែមក៏ចូលទៅក្នុងផ្ទះតែម្ដងម៉ូតូខ្ញុំមិនអែលខ្លាចរបកថ្នាំអញ្ចឹងហើយជំរាបសួរមីងអើអ្នកកំឡោះមកពីខាងណាដែរក្មួយហើយកូនចៅណាដែរមករកមីងមានការអីខ្ញុំមកអញ្ជើញធៀបមួយឡើងផ្ទះថ្មីមីងខ្ញុំជាកូនមីងដានោះអីអូអ្នកដាសោះអញ្ជើញក្មួយអង្គុយលេងសិនទៅណាចាំឲ្យមីអូនទៅយកទឹកមកឲ្យក្មួយផឹកឲ្យតិចចិនបានអរគុណហើយមីងមីអូនណាកូនឯងចូលមកក្នុងបន្តិចមកកូនស្រីចាចាខ្ញុំមកហើយអើកូនឯងទៅយកទឹកតិចតិចមកឲ្យក្មួយប្រុសខាងនេះផឹកផងណាឲ្យតិចចិត្តខ្លះចេះចាំខ្ញុំទៅយកមកជូនអំពុលទុកមែនកូននេះវៃក្មួយអាកុំស្ដាប់សំឡេងរៃអីណាក្មួយបំភ្លេចចោលទៅបានខ្ញុំមិនគិតនោះទេមីងសំឡេងរៃអីបែបហ្នឹងនោះខ្ញុំមិនមែនជារៃទេម៉ាក់ខ្ញុំទៅលើកទឹកហើយអើទៅឲ្យលឿនឡើងនេះមុនក៏ដែរចេញតែយកទឹកមកជូនភ្ញៀវពិសាទឹកសិនមិនមែនទឹកបង្គន់ទេចាមីអូនគ្នាចូលចិត្តនិយាយលេងតាមីងខ្ញុំដឹងតាខ្ញុំមិនទៅប្រកាន់ស្អីទេអើល្អហើយក្មួយឯងចិត្តទូលាយកុំទៅប្រកាន់កូនមីងអីណាក្មួយហើយចុះម្ដាយឯងយ៉ាងណាហើយសុខទុក្ខនោះគាត់សុខសប្បាយទេមីងមិនអីទេរាល់ថ្ងៃនេះនោះអើបានចឹងល្អហើយចាំមីងនិងកូនស្រីទៅចូលរួមពិធីឡើងផ្ទះប្រមាណថ្ងៃខាងមុខនេះណាបានអរគុណណាស់មីងបើអញ្ចឹងខ្ញុំសុំលាទៅវិញសិនហើយមីង
អើសុខសប្បាយក្មួយដារ៉ែមក៏បានចាក់ចេញទៅមីអូនថ្ងៃក្រោយនិយាយជាមួយភ្ញៀវឲ្យមានពាក្យសំរម្យផងកុំនិយាយបែបលេងសើចអីគេអាយុបងយើងគួរតែផ្ដល់ការគោរពចំពោះគេទៅវិត្រឹមត្រូវជាជាងការលេងសើចបែបនេះសម្ដីជ្រុលជ្រួសយើងគិតថាมันជាបញ្ហាតែគេជាអ្នកស្ដាប់គឺមានបញ្ហាក្នុងចិត្តព្រោះពាក្យសម្ដីយើងនេះដែលយើងស្មានមិនត្រូវចាខ្ញុំយល់ហើយខ្ញុំនឹងកែប្រែចេញបើបានអញ្ចឹងគឺល្អហើយទៅលាងម៉ូតូបន្តចុះអញ្ចឹងលាងរួចខ្ញុំទៅក្រៅឲ្យម៉ាក់ភ្លាមនោះនិមលក៏ចេញពីផ្ទះទៅអើយកូននេះពូកែដើរតែម្ដងផ្កាស្រស់ល្អណាស់តែមិនទាន់ឃើញមានអ្នកមកយកផ្កាទាំងនេះទៅវិញសោះអញ្ចឹងវិញម៉ួយសង្សារពី3មិនទាន់ឃើញមកដល់ទីនលំបាកដែរពេលត្រូវដល់ថ្ងៃជូនផ្កាទិញម្ដង3ព្រោះសង្សារ3លួចលាក់គេសិនទៅតែបើគេតន់ណាដឹងតែបែកក្បាលហើយខ្ញុំនេះជួយលាក់បានតែពេលមិនឃើញមុខសង្សារទាំង3ហ្នឹងខណៈនោះក៏មានអ្នកជិះម៉ូតូមកឈប់នៅនឹងមុខហាងសូមស្វាគមន៍ខ្ញុំមកយកផ្ការួចរាល់អស់ហើយនៅម្ចាស់ហាងរួចរាល់អស់ហើយបីបាច់ចាយកឥឡូវត្រូវអន់បានយកឥឡូវនេះតែម្ដងប្រញាប់បន្តិចមកចាំមកផ្លែនខ្ញុំទៅយកឲ្យថាហើយក៏នេថាក៏យកផ្កាបីបាច់នោះមកឲ្យភ្ញៀវបីបាច់ចាលុយខ្ញុំទូទាត់ឲ្យរួចហើយត្រូវអន់ចារួចរាល់អស់ហើយសូមអញ្ជើញទៅវិញដោយសុវត្ថិភាពណាបើអញ្ចឹងខ្ញុំទៅហើយចាថាហើយនេដេមក៏ចាក់ចេញទៅអុយម៉ួយមួយនេះតាន់តែម្ដងនាពេលរសៀលដារ៉ែមទើបតែបានចូលផ្ទះវិញដល់ម៉ោងល្មមបានកូនចូលផ្ទះវិញបានជុំគ្នាប៉ាវីយ៉ាតោះយើងទៅរកហូបបាយទឹកកូនយើងមកវិញហើយកូនទៅមកពីហត់កំតន់អាលនាំទៅរកបាយទឹកអីឲ្យកូនអង្គុយសិនទៅអើយ៉ាងម៉េចដែរកូនចែកធៀបនេះអស់ហើយមែនអស់ហើយម៉ាក់ទើបរសៀលអញ្ចឹងបានចូលផ្ទះវិញអើយបើមានតែកូនមួយប្រើនោះប្រើខ្ញុំពេញចិត្តនឹងធ្វើតាព្រោះជាផ្ទះថ្មីដែលបានសង់ឡើងដោយកម្លាំងញើសឈាមប៉ាម៉ាក់និងខ្ញុំទំរាំតែរួចអើអញ្ចឹងទៅងូតទឹកសិនក៏បានដែរកូនបានដារ៉ែមក៏ទៅបន្ទប់បាត់ទៅកូនប្រុសយើងដូចជាឆាប់អស់កម្លាំងគួរតែរកអីមកពៅកូនហើយប៉ាវីពៅស្អីខ្លះម៉ាក់វាឯងចាត់ការទៅខ្ញុំមិនសូវជាដឹងប្រមាណទេអារឿងផ្គាប់ចិត្តកូនបែបនេះនោះចាំខ្ញុំចាត់ការចាស់ខ្ញុំជាម្ដាយខ្ញុំមិនចង់ឃើញកូនត្រូវបាក់កម្លាំងមុនការប្រពន្ធទេម៉ាក់វាឯងគិតដិតដល់ពេកហើយកូនខ្ញុំមួយទាំងមូលបើមិនគិតឲ្យដិតដល់យ៉ាងម៉េចនឹងបានទៅធ្វើតាមតែម៉ាក់វាឯងគិតទៅអញ្ចឹងពេលយប់ឡើងនៅឯក្នុងសួនមានមនុស្សក្រាលកន្ទេលអង្គុយហូបអីជុំគ្នាយ៉ាងអ៊ូអរមកតែថ្ងៃនេះដូចជាមនុស្សអ៊ូអរណាស់ក្មេងៗដើរលក់នេះលក់នោះពេញនឹងតែម្ដងថាមកបានស្ងប់ស្ងាត់ហើយតែឥឡូវមនុស្សនេះមកអ៊ូអរថែមទៀតចង់ស្ងាត់តែអង្គុយវាលកាប់ខ្មោចតែនេះមើលសម្ដីតិចត្រូវម្ដាយឥឡូវនឹងឯងពេលនោះផងដែរបរិះម្នាក់មកពីណាក៏មិនដឹងបាយជីមកអង្គុយជាមួយអ្នកទាំងពីរនេះមកពីណាហ្នឹងមិនក៏មកដល់ក៏ចូលរួមជាមួយពួកខ្ញុំអញ្ចឹងសុំចូលរួមផងឃើញតែពីរអ្នករៀងលហលហើយទើបចង់មានគ្នាមកថែមទៀតខ្ញុំ
ខ្ញុំនេះអាចជួយអ្នកទាំងពីររីករាយបានណាពួកខ្ញុំចង់មានពេលវេលាតែពីរអ្នកអញ្ចឹងមិនចង់ឲ្យមាននរណាមកចូលរួមបន្ថែមឡើយហឺរោគចិត្តទៅដឹងអីបានជាមកអញ្ចឹងអញ្ចឹងមនុស្សរោគចិត្តឯណាដែលនិយាយស្ដីសុភាពរៀបសារបែបហ្នឹងកុំតន់មើលមនុស្សត្រឹមតែសម្បកក្រៅអីតើបានទេពួកខ្ញុំមិនត្រូវការអ្នកណាមកបន្ថែមឡើយទៅកន្លែងរបស់ឯងវិញទៅគ្រាន់តែចូលរួមជាមួយសោះក៏មិនបានដែរខុសឆ្គងត្រង់ណាមេត្តាប្រាប់ផងមកខុសខ្លាំងដែលគេមិនចូលចិត្តហើយនៅតែមកក្រាស់មិនទៅណាទីក៏រົບសិតពួកយើងផងប្រសិនបើពួកយើងប្រាប់ថាមិនពេញចិត្តហើយគួរតែចាក់ចេញទៅខ្លួនឯងជាមនុស្សប្រុសណាគួរតែធ្វើខ្លួនឲ្យល្អផ្ដល់ការគោរពលើនារីឲ្យខ្ពស់បំផុតមិនមែនមកក្រេះប្រាប់ថាមិនចូលចិត្តហើយនៅតែដដែលជាមួយពួកយើងអញ្ចឹងទេបងឃើញអូនឯងពីអ្នកស្អាតទៅចង់ស្គាល់ចង់ស្និទ្ធមិនក៏ប្រើពាក្យសម្ដីមកលើបងយ៉ាងនេះចាប់ដៃបន្តិចក៏អត់បានដែរហើយយ៉ាប់មែនគ្រាន់តែជាការរាក់ទាក់ស្គាល់គ្នាសោះហ្នឹងណាទំនៀមទម្លាប់ប្រពៃណីយើងមិនមែនចាប់ដៃជាការស្គាល់គ្នាទេគេលើកដៃសំពះគ្នាបំរុងមកចាប់ដៃនេះចង់បន្លំមែនទេចេញទៅពួកយើងមិនចូលចិត្តហើយក៏មិនចង់ស្និទ្ធស្នាលសោមេតាផ្ដោតសិតនឹងការគោរពហើយជាពិសេសណាផ្ដោតភាពថ្លៃថ្នូរទៅកាន់ខ្លួនឯងផងបើមិនចង់ឲ្យអ្នកដតីស្ដីថាគ្រាន់តែប៉ុណ្ណឹងសោះរឿងច្រើនមែនទែនខ្ញុំទៅវិញហើយមិនចង់នៅស្ដីជាមួយទៀតទេបើលែងរឹកពីសម្បាមដៃអញ្ចឹងហ៎ថាចំគេក៏ដើរចេញទៅគាត់នីងចំជាយ៉ាប់មែនចូលមកឆែកឆែកអញ្ចឹងនរណាមិនភ័យនោះមិនបាច់ទៅគិតខ្វល់អីទៀតទេបានទៅបាត់បាត់អញ្ចឹងក៏ល្អហើយតោះរៀបចំទៅផ្ទះវិញអេអេតោះតាថាចំពួកគេទាំងពីរនាក់ក៏ត្រឡប់ទៅផ្ទះវិញនាថ្ងៃបន្ទាប់នៅឯចំណតឡានក្រុងមិននៅនឹងអត់ឃើញសាច់ញាតិម៉ាក់ខ្ញុំអញ្ចឹងមិនមកថ្ងៃនឹងទេបងនិមលខ្ញុំនៅខាងនេះបងឯងសម្លឹងរកមើលអីហ្នឹងបើសិនជាមិនញប់ទៅកាត់វ៉ែនតាពាក់ទៅបងកុំនិយាយច្រើនជាមួយខ្ញុំឡើងម៉ូតូមកខ្ញុំយកឯងទៅទម្លាក់ចោលលើស្ពីនហើយនឹងមានគេមកសួរនាំហើយពេលនោះចាំឯងប្រាប់ផ្លូវគេទៅគេនឹងជូនទៅដល់ផ្ទះម្ខានទេបងឯងមកហើយមកក៏មិនយកខ្ញុំទៅផ្ទះតែម្ដងទៅចាំបាច់អីយកទៅទម្លាក់នៅលើស្ពានអញ្ចឹងវិញក៏ដោយសារតែឯងនេះឌឺដងមកខ្ញុំមុននេះដែលសម្លឹងរកមើលឯងខ្ញុំមិនមែនមញោបទេគ្រាន់តែមើលឆ្ងាយមិនច្បាស់នឹងហើយដែលគេថាមញោបនោះឡើងម៉ូតូឲ្យលឿនមកបាទបាទបងស្រីនិយាយចំអ្នកទាំងពីរក៏ជិះម៉ូតូចាក់ចេញទៅប៉ុន្តែមុខពាក់កណ្ដាលផ្លឹងបែរជាឃើញខ្សែគេដាក់តាក់តែម្ដងអើយហើយនរណាគេមកដាក់ខ្សែអញ្ចឹងជិះលឿនអីដឹងតែចប់ហ្មងដាក់អញ្ចឹងចង់ធ្វើបាបឬក៏ប្លន់ចាំខ្ញុំទៅស្រាយខ្សែនោះចេញកុំឲ្យអ្នកក្រោយជិះមកមានគ្រោះថ្នាក់អេតាចាថាហើយនីអានក៏ទៅស្រាយខ្សែនោះចេញប៉ុន្តែក៏មានមនុស្សចេញមកឯងចង់ធ្វើអីខ្ញុំស្រាយខ្សែនេះចេញកុំឲ្យអ្នកជិះមកក្រោយមានគ្រោះថ្នាក់មើលថែជីវិតឯងឲ្យល្អសិនទៅចាំខ្វល់ពីអ្នកដទៃឯងចង់ធ្វើអីមកលើខ្ញុំយើងចង់បដៅពីអ្នកឯងនេះចេញម្ដងមានរឿងអីក៏មករកខ្ញុំដោះស្រាយតទល់ទៅកុំរករឿងប្អូនខ្ញុំចូលម្នាក់មកអាប្អូនសមត្ថភាពឯងពូកែតែខាងធ្វើបាបអ្នកដទៃរករឿងមិនគោរពអ្នកដទៃអីតែចិត្តឈឺខ្លួនហើយនៅសំដីខ្លាំងបានទៀតមែនទេឯងម្នាក់មកអញ្ចឹងនេះសិនក៏បានចូលមករកនិមលតែក៏ត្រូវនិមលទះមួយដៃផ្លាច់នាងឯងនេះយើងមិនលើកលែងឲ្យទេ
ធ្វើបាបរករឿងមកលើខ្ញុំប្រយ័ត្នខ្ញុំប្តឹងតែអឯងនឹងវាចេះតែយ៉ាងម៉េចបានជានៅមិនស្ងៀមសោះអញ្ចឹងចេញឲ្យឆ្ងាយតែមុនខ្ញុំតែទៅប្តឹងឲ្យខ្ញុំធ្វើប៉ូលីសឯងចង់សាកមែនទេយើងទៅក៏បានដែរចាំតែមើលទៅអញ្ចឹងថាហើយគេក៏ចាក់ចេញទៅគេជានរណាបងស្រីមនុស្សអត់គ្រប់តាំងតោះទៅទីបានអ្នកទាំងពីរក៏បន្តដំណើរតទៅទីមីអូនអាអូនចូលមកកូនក្មួយអើយឯងនេះមកតែខ្លួនទៅគឺបានហើយគ្រាន់តែមករៀនបន្តសោះមីងមានបាយមកហូបស្វាគមន៍ហើយខ្ញុំមករំខានមីងតែមួយរយៈទេកុំនិយាយអញ្ចឹងក្មួយឯងនៅប្រមាណក៏នៅចោះក្រនឹងឲ្យផ្ទះនេះមានមនុស្សនៅអ៊ូអផងបាទមីងហើយក្មួយឯងមកនេះរៀនផ្នែកអីដែរម៉ាក់សួរគេច្រើនពេកហើយនេះត្រូវងូតទឹកទៅកុំឲ្យស្អុះស្អាប់យើងនាំឯងទៅបន្ទប់បានសួរតែបន្តិចក៏មិនបានដែរវិញនៅឯមុខហាងកាហ្វេបងអត់ចូលទៅទេអូនឯងចូលទៅតែម្នាក់ឯងចុះមិនបានជាបងឯងមិនចូលទៅក្នុងជាមួយខ្ញុំអញ្ចឹងបងឯងមានបញ្ហាអីគ្រាន់តែផឹកកាហ្វេសោះបងផ្អាកកាហ្វេមួយរយៈហើយមិនចង់ផឹកវិញទេដាក់ទៅញ័រសាច់ណាស់បាទអញ្ចឹងបងឯងផឹកអីផ្សេងក៏បានដែរតោះកម្ដោះខ្ញុំក៏បានខណៈនោះក៏មានអ្នកដើរចេញពីក្នុងមកអារ៉ែមតាជាមិត្តភក្តិការជំនន់នៅរៀនមិនក៏មិនស្វាគមន៍គ្នាបន្តិចទៅសម្លាញ់ឯងខ្លាចអីខ្ញុំមិនវាយក្បាលឯងទាត់ធាក់ឯងឯណាចេះខ្លាចគ្នាទៅកើតដែរធ្វើដូចជាកាលនៅរៀនអញ្ចឹងស្អីគេកាលនៅរៀនឯងធ្វើបែបនេះដាក់គេផងហ៎មិនក៏មានចរិតកោងកាចទំនឹងបែបនេះធ្វើបាបមិត្តរួមថ្នាក់មិនមែនទេគ្រាន់តែជួយអេះខ្នងអេះក្បាលឲ្យវាអន្តាបើកាលនោះយើងបានរៀនថ្នាក់ជាមួយឯងអីឯងដឹងតែបែកមាត់ផោះយើងចូលទីຈັດការហើយសំណាងឯងដែលឯងមិនរៀនជាមួយយើងនោះចេះធ្វើបាបមិត្តរួមថ្នាក់ទៅកើតដែរដឹងឬអត់ថាការធ្វើបែបនឹងរបស់ឯងបន្សល់ស្លាកស្នាមដិតដាមចំពោះអ្នកដតីអ្នកដតីតើមិនមែនខ្ញុំផងខ្ញុំមិនទៅខ្វល់នោះទេឯងសុខសប្បាយឬក៏អត់ពួកម៉ាក់ខ្ញុំធ្លាប់ស្គាល់ឯងទេយើងចូលទៅក្នុងវិញទៅអញ្ចឹងចាឯងប្រយ័ត្នថ្ងៃណាមួយកម្មពីធ្លាក់លើឯងវិញថាចំអ្នកទាំងពីរក៏ចូលទៅក្នុងបាត់ទៅចាប៉ុន្មានថ្ងៃក្រោយមកក៏ដល់ថ្ងៃត្រូវឡើងផ្ទះថ្មីរបស់គ្រួសារដារ៉ែមអ្នកអើយផ្ទះថ្មីស្អាតមែនអរគុណដែលបានមកអ្នកនឹងកូនអាចទៅរកអីពិសាបានចាចាតោះកូនកូនប្រុសនោះសង្សារកូនឯងមែនបានជម្រាបសួរពូមីងអើល្អហើយក្មួយអេកូនឯងនាំសង្សារទៅរកកន្លែងអង្គុយចុះណាបាត់ម៉ាក់សង្សារកូនឯងស្អាតមែនតើកូនយើងសង្ហាដែរសំគ្នាហើយលុះយប់បន្តិចពិធីចប់មនុស្សដែលមកចូលរួមក៏ត្រឡប់ទៅផ្ទះអស់ម៉ាក់ប៉ាខ្ញុំជូនសង្សារខ្ញុំទៅផ្ទះសិនអឺឆាប់មកវិញផងណាបានដារ៉ែមក៏បើកឡានជូនសង្សារទៅផ្ទះខ្ញុំចូលផ្ទះហើយផ្ទះថ្មីបងឯងស្អាតណាស់អរគុណដែលអូនបានទៅចូលរួមបងទៅវិញសិនហើយណាបើកបោឲ្យប្រយ័ត្នប្រយែងផងបានដារ៉ែមក៏ចាក់ចេញទៅតែម្ដងតែបានតែពាក់កណ្ដាលផ្លឹងគេក៏បោកមកផ្ទះសង្សាវិញប៉ុន្តែបែរជាឃើញសង្សាឡើងឡានទៅជាមួយអ្នកផ្សេងទៀតមិនក៏អូនធ្វើបែបនេះនាថ្ងៃបន្ទាប់ដារ៉ែមកំពុងតែនៅក្នុងហាងផ្កាខណៈដែលនិមលក៏ចូលមកដូចគ្នា
កាន់តែថាខ្ញុំមកលេងឯងជាមួយអាប្អូនខ្ញុំជំរាបសួរចាស់តើជំរាបសួរចាស់លោកផ្កាចាចាជំរាបសួរហៅចាស់កើតទៀតអាក្មេងនេះអើខ្ញុំមានភ្ញៀវអ្នកទាំងពីរអង្គុយលេងសិនទៅណាបងផ្កាបងរៀបចំរួចឥឡូវហើយខ្ញុំចាំបានតាមស្រួលចុះគាត់នេះសោះសួស្ដីមកប្រមាណនេះម្នាក់ឯងហើយសួរមានការអីសួរលេងតែទិញផ្កាយកឲ្យសង្សារមែនអត់ទេទិញផ្កាឲ្យម្ដាយនៃទិវាម្ដាយតាទិវាអ្នកម្ដាយហ៎ហូហើយនឹងថ្ងៃណាក៏ជាទិវាអ្នកម្ដាយចំពោះខ្ញុំដែរមិនមែនមានតែមួយថ្ងៃនោះទេព្រោះគាត់ជាម្ដាយខ្ញុំរាល់ថ្ងៃពេញមួយជីវិតរបស់ខ្ញុំបងប្រុសនិយាយត្រឹមត្រូវណាស់ម្ដាយនៅផ្ទះមើលថែទាំយើងរាល់ថ្ងៃមិនចាំបាច់តល់តែមានបន់ទៀនទៅជូនបាច់ផ្កាគាត់បានទេបងខ្ញុំគាត់និយាយមិនសូវដឹងអីទេបងអើយទៅសួរអីរៀងបែកបែកអញ្ចឹងនោះអូយមិនក្វាយក្បាលខ្ញុំអញ្ចឹងតិចថាយប់នេះញ៉ាំបាយលីទឹកភ្នែកបាទបាទសុំទោសបងស្រីបងប្រុសផ្ការបស់បងរួចរាល់ហើយបាទអរគុណហើយអញ្ចឹងខ្ញុំលាសិនហើយចាអរគុណដែលមកជួយគាំទ្រគេទៅហើយពីរអ្នកនេះមកលេងឬក៏មកជួយអរញ៉េរញ៉ៃខ្ញុំមកលេងពិតមែនផ្កាស្អាតស្អាតណាស់ណោះខ្ញុំចង់សាក់រៀបផ្កាដែរសាក់ទៅតែគិតលុយយីវ៉ៃបងស្រីលក់ផ្កាស្អាតអញ្ចឹងមានសង្សារហើយនៅនៅទីសួរធ្វើអីអញ្ចឹងបានត្រូវហើយដែលអត់មានសង្សារដោយសារតែឆ្នាស់អញ្ចឹងនេះអាកូននេះវ៉ៃម៉ាក់ខ្ញុំជូនផ្កាម៉ាក់ពេញមកដល់ផ្ទះបងតាំងពីកាលសង្សារខ្លួនឯងយកផ្លែឈើមកជូនម៉ាក់បងឯងទៅមកពីណាបងទៅតែមកដល់ពីហាងផ្កាទិញផ្កាយកមកជូនម៉ាក់នេះស្អាតដល់ហើយក្មេងក្មេងចែកចែកគ្នាចុះណាម៉ាក់ទៅធ្វើអីឲ្យញ៉ាំបាទម៉ាក់បងទៅណាឬអត់យើងបែកគ្នាទៅមិនក៏អញ្ចឹងបងឯងកើតអីមានអ្នកថ្មីក្បត់ខ្ញុំត្រូវអត់មែនហើយមនុស្សអាក្រក់បែកក្បែកទៅថាចំនាងពេញក៏ចាក់ចេញទៅហើយមួយរយៈក្រោយមកដារ៉ែមក៏មកជួបនឹងនីសិតនៅក្នុងហាងកាហ្វេម្ដងទៀតសួស្ដីសំឡាញ់សំឡាញ់ស្អីកុំហៅខ្ញុំបែបនេះព្រោះខ្ញុំមិនដែលរាប់អញជាមិត្តនោះទេសំដីក៏អើតដល់ហើយឥឡូវនេះខ្ញុំនិយាយបែបធម្មតាតែប៉ុន្តែឯងទេដែលគិតថាមិនធម្មតាព្រោះតែចង់ឲ្យអ្នកដតីគេអោនក្បាលដាក់ឯងសឹងតែគ្រប់គ្នាទើបឯងត្រូវគិតថាវាក៏អើតឯងប្រយ័ត្នត្រូវយើងលេងឲ្យចាស់ដៃទៅត្រូវចាំថាអ្វីអ្វីក៏ប្រែប្រួលដែរចោលទម្លាប់ចាស់ធ្វើបាបអ្នកដតីកេងបន្លំមនុស្សស្រីនេះទៅប៉ះខ្ញុំម្ដងនេះឯងនឹងជាប់ច្រវាក់ហើយថាចង់ដារ៉ែមក៏ដើរចេញទៅឆានិមលកំពុងតែលេងវីសីជាមួយប្អូនប្រុសខណៈនោះក៏មានឡានបើកមកឈប់មុខផ្ទះណានាគេរកអីនោះគាត់នេះមករកអីទៀតហើយសួស្ដីមីងនៅផ្ទះឬក៏អត់អត់នៅទេទៅផ្ទះគាត់ឯងបាត់ហើយមិនដឹងផងតែមិនមែនមករកមីងទេមករកកូនមីងមករកកូនមីងធ្វើអីម៉េចមកដឹងហើយការសំខាន់ស្អីគេខ្ចីធ្វើសង្សារសិនបានអត់បើសិនជាទំនេរមិនពាក់ព័ន្ធជាមួយអ្នកណាខ្ញុំមិនសូវយល់ទេចុះផ្ទះវិញហើយប
អាអូនចូលក្នុងផ្ទះវិញថាចំអ្នកទាំងពីរក៏ចូលក្នុងផ្ទះបានយេហេណោជាច្រើនថ្ងៃកន្លងផុតទៅនិមលមកទទួលប្អូនចេញពីសាកលវិទ្យាល័យអានតោះទៅផ្ទះបានបងស្រីពួកគេទាំងពីរនាក់ក៏ចាក់ចេញទៅលុះមកដល់ផ្ទះឃើញផ្លែឈើចាស់ទុំនៅក្នុងផ្ទះនាងដូចគ្នាមីងចាស់ចាស់គាត់មករកស្អីបានជាមានផ្លែឈើមកទៀតគេមកដណ្ដឹងបងឯងនេះហើយចាប់ហើយខ្ញុំមិនតន់ឈប់ដេកមកមើលផងឲ្យតែបានប្តីទៅដេកមកមើលបានពីរនាក់ព្រោះបងនេះក៏អាសាដេកមកមើលដូចគ្នាដែរបានគ្នាជាគូសំគ្នាហើយណោះអឺដឹងតែសំមែនទែនហើយជាច្រើនខែកន្លងផុតទៅពិធីមង្គលការក៏ប្ររព្ធឡើងដោយអ្នកទាំងពីររៀបការទៅយ៉ាងរលូនអេខ្ញុំអត់ចេះដេកក្រេះពីអ្នកទេសុំតែដេកលើចុងឈើក៏បានដែរវាមិនដែលទេដេកលើចុងឈើស្អីកើតខ្ញុំរៀបចំផ្ទះកន្លែងដេកលើដើមឈើរួចហើយកុំចេះតែមិនជាខ្ញុំទៅសិនហើយអត់ឲ្យចេញពីបន្ទប់ទេកុំសង្ឃឹមថាបានចេញទៅឲ្យសោះចាំមិនក៏មកលេងបិទភ្លើងអញ្ចឹងណែខ្ញុំអត់ចេះដេកពីអ្នកទេណាថយស្រែកនោះស្រែកហើយឈប់គិតច្រើនឈប់តវ៉ាបិទភ្នែកដេកបិទភ្លើងងឹតស្លុបអញ្ចឹងទៅក៏ដេកលក់ហើយឆេះចេះតែទ្រាំទ្រាំទេអូខេពួកគេទាំងពីរក៏คล้ายជាប្តីប្រពន្ធទៅតាមច្បាប់តាំងពីពេលនោះមកការបៀតបៀនធ្វើបាបមកលើអ្នកដតីវាជារឿងដែលមិនគួរឲ្យកើតឡើងតតែសោះប្រសិនបើជួបប្រទះបែបនេះកុំខ្លាចនឹងតតាំងមិនថាក្នុងសាលាឬក៏តាមទីសាធារណៈនោះទេ